ងាយណែនអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះ ខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ Wallet មួយដែលមានឈ្មោះថា Civilent ហ្នឹងហើយសម្រាប់ Wallet មួយនេះគឺដើរតួនាទីសំខាន់មែនទែនសម្រាប់ធ្វើការដកលុយចេញពី Website ឬក៏ដកចេញពី App ផ្សេងៗសម្រាប់ Wallet មួយនេះគឺយើងអាចធ្វើការផ្ទុកជាប្រភេទនៃកាក់បាក់ឬក៏ជា Token ផ្សេងៗដែលតូចតូចណាគឺយើងអាចទទួលបានព្រោះនៅក្នុង Binance ជួនកាលនៅក្នុង Binance នៅក្នុង Bybit គឺអត់មានទេណាសម្រាប់ខွញរក Token តូចតូចហ្នឹងគឺអត់មានទេអញ្ចឹងណា គឺយើងត្រូវប្រើរបស់នៅ wallet មួយនេះដើម្បីធ្វើការផ្ដុករបស់ជាប្រភេទនៃកាក់នឹងសិនបន្ទាប់មកចាំនៅពេលដែលយើងទទួលបានកាក់អស់នឹងហើយណានៅក្នុង wallet របស់យើងហើយចាំយើងធ្វើការវេឬក៏ផ្ទេរចេញទៅ wallet មួយនេះចូលទៅកាន់ Binance ឬក៏ចូលទៅកាន់ Bybit នឹងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែមានដូចខ្ញុំបានសន្សំជាប្រភេទនៃនេះអញ្ចឹងបាទមានឈ្មោះថា Baby Dodge Khoang ណាហ្នឹងហើយដូចនៅក្នុង website មួយនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការសន្សំឬក៏ដកជា Khoang ហ្នឹងចូលទៅកាន់ wallet មួយហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើ wallet មួយនេះនឹងត្រូវធ្វើការបង្កើតដល់របៀបណានិយាយទៅខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែមានទៅណាសម្រាប់អ្នកដែលថ្មីថ្មីគួរតែបង្កើតគណនីមួយទៅយើង ចាំខ្វាញ់ក្នុងនឹងហ្នឹងហើយចាំយើងវេទៅកាន់បៃណាន់នៅពេលដែលបៃណាន់មានបាទជាប្រភេទនៃអឺ token ទាំងអស់ហ្នឹងណាចាំយើងធ្វើការវេទៅតាមក្រោយឬក៏យើងប្រើ wallet មួយនឹងដើម្បី អត់ទុកជាប្រភេទនៃកាក់ទាំងអស់នឹងសិនទៅណាព្រោះ website ខ្លះតលតែដកចូលទៅកាន់ wallet មួយនឹងទើបយើងអាចដកបានព្រោះ website ខ្លះគេអត់ហើយដកចូលទៅកាន់ Binance ទេគឺយើងត្រូវធ្វើការដកចូលមកកាន់ wallet មួយនេះជាមុនសិនណានឹងអញ្ចឹងអ្នកទាំងអស់គ្នាគួរតែបង្កើតទៅឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើត wallet មួយនេះទីសិននឹងអញ្ចឹងទីមួយអ្នកទាំងអស់គ្នាត្រូវចូលទៅធ្វើការដំឡើង app មួយនឹងទុកនៅក្នុងទូរស័ព្ទដៃសិនសម្រាប់ទូរស័ព្ទដៃ Android យើងអាចចូលទៅកាន់ Play Store ហើយសម្រាប់ iOS <coughs> ខ្ញុំមិនដឹងថាមានដែរឬក៏ទេ បងគ្នាអាចសារលបងចូលទៅកាន់ App Store ទៅហើយធ្វើការ search បាទឈ្មោះ C Wallet មកអញ្ចឹងយើងចុចប៊ូតុង search នៅខាងលើយើងគ្រាន់តែ search ពាក្យថា C Wallet អូខេនេះ យើង search តែប៉ុណ្្នឹងមកគឺយើងនឹងឃើញតែម្ដងណាយើងចុចទៅលើនាងហើយបន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការដំឡើង wallet មួយនឹងមកណាដែលសានតាខ្ញុំបានធ្វើការដំឡើងរួចរាល់ហើយអញ្ចឹងដល់ពេលដែលយើងធ្វើការដំឡើងរួចរាល់យើងនឹងឃើញផ្ទះ open យើងចេញទៅលើផ្ទះ open មកនៅពេលដែលយើងចេញទៅលើផ្ទះ open យើងនឹងចូលមកកាន់តម្រងបែបនេះហ្នឹងហើយអញ្ចឹងដល់ពេលដែលចូលមកកាន់តម្រងបែបនេះហ្នឹងអ្នកទាំងអស់គ្នានឹងឃើញផ្ទះ start my wallet អញ្ចឹងយើងគ្រាន់តែចេញទៅលើនឹងនៅពេលដែលយើងចេញទៅលើនឹងហ្នឹងហើយអ្នកទាំងអស់ យើងចូលមកកាន់តម្រងបែបនេះមិនមែនមានន័យថាយើងចោះឈ្មោះឬក៏យើងបង្កើត wallet មួយនេះជោគជ័យទេគឺយើងមិនតวนបង្កើតបានជោគជ័យឡើយគ្រាន់តែយើងចូលមកកាន់ dashboard នៃ wallet មួយនេះតែប៉ុណ្ណោះអូខេអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវគ្លិកមកមើលថង់ចំណុចនេះយើងនឹងឃើញពេលថា profile ណាយើងចុចទៅលើពេលថា profile ហើយបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវធ្វើការចោះឈ្មោះបាទដើម្បីចោះឈ្មោះគឺយើងប្រើពីរទីមួយគឺយើងអាចប្រើនៅ email ទីពីរគឺយើងអាចប្រើនៅលេខទូរស័ព្ទដៃប៉ុន្តែបើតាមការ recommend របស់ខ្ញុំ ខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែប្រើអ៊ីមែលទៅណាអញ្ចឹងយើងធ្វើការបំពេញអ៊ីមែលនៅត្រង់ចំណុចនេះដែលគាត់យើងចុចទៅនឹងមក បន្ទាប់មកយើងធ្វើការបំពេញនៅអ៊ីមែលអញ្ចឹងខ្ញុំសុំត្រូវការបំពេញសិននឹងអញ្ចឹងបន្ទាប់ទៅយើងធ្វើការបំពេញនៅអ៊ីមែលនៅត្រង់ចំណុចហ្នឹងហើយណាអ្នកទាំងអស់គ្នាក្រឡេកមកមើលខាងក្រោមយើងនឹងឃើញពាក្យថា next អញ្ចឹងយើងចុចទៅលើពាក្យថា next ហ្នឹងតើទៅដែលយើងចុចទៅលើពាក្យថា next ឯងយើងនឹងចូលមកកាន់តម្រងនៃការបំពេញបាទនៅអឺតួអក្សរទាំងអស់នេះចូលមកកណ្តាលខាងក្រោមអញ្ចឹងយើងចុចទៅលើកណ្តាលខាងក្រោមហ្នឹងបន្ទាប់មកយើងក្រឡេកមកយើងនឹងឃើញពាក្យថា h បាទអក្សរ q អក្សរ z បាទអក្សរ e អសរ A និងអសរ M យើងត្រូវមើលតាមនឹងអ្នកទាំងអស់គ្នានេះឃើញទេយើងមើលមកហើយយើងធ្វើការបំពេញនៅត្រឹមត្រូវបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថា continue អូខេបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់អ៊ីមែលរបស់យើងដើម្បីយកលេខកូដរបស់ចំនួន6ខ្ទង់យកមកបំពេញនៅត្រង់ចំណុចនេះអូខេអញ្ចឹងឥឡូវយើងចូលមកកាន់ Gmail អូខេនេះចូលមកកាន់ Gmail របស់យើងបន្ទាប់មកយើងនឹងឃើញប្រអប់សារមួយនៅខាងនេះហើយយើងចុចទៅលើប្រអប់សារហ្នឹងហើយបន្ទាប់មកទៀតអ្នក code បាទពាក្យសំងាត់នឹងបាទអញ្ចឹងយើងចុចសកត់ទៅលើនឹងមកហើយយើងចុចបាស់កន្លែងនេះបាទសញ្ញានេះនិយាយទៅយើងរូបពាក្យថា copy ឬឃើញណាអូខេបើមិនអញ្ចឹងទេអ្នកទាំងអស់គ្នាអាចចម្លងម្ដងមួយក៏បានដែរបាទដូចជាចម្លងមកអញ្ចឹងខ្ញុំសូមធ្វើការបំពេញបាទអញ្ចឹងដោយសារតែខ្ញុំ copy ហើយខ្ញុំសកត់កន្លែងនេះតិចអូអ្នកទាំងអស់គ្នាកន្លែងនេះគឺខ្ញុំអត់អាចសកត់បានទេណាអញ្ចឹងខ្ញុំសូមធ្វើការដាក់ម្ដងទៀតបាទ393820គត់បាទ 3938 20គត់អូខេនៅពេលដែលយើងធ្វើការបំពេញត្រឹមត្រូវហើយនេះអ្នកទាំងអស់គ្នាណាយើងត្រូវធ្វើការបំពេញនៅ password នោះទៀតអញ្ចឹងសម្រាប់ password យើងត្រូវធ្វើការបំពេញឲ្យបានត្រឹមត្រូវអញ្ចឹងទៅទៀតថាខ្ញុំដាក់ឈ្មោះថា Darou โอเคดารो 11 22 33 44អីចឹងណាឬក៏យើងដាក់សញ្ញាអីផ្សេងៗមកសំខាន់គឺយើងដាក់យ៉ាងណាឲ្យមានអក្សរធំលីអក្សរតូចអីចឹងទៅណាកន្លែងនេះគឺលោតពាក្យថា strong ឯងចឹងខ្ញុំសូមធ្វើការផ្លាស់ប្ដូរសិននឹងហើយឥឡូវខ្ញុំបានធ្វើការបំពេញរួចហើយបន្ទាប់មកយើងចុចទៅលើពាក្យថា confirm โอเคហើយនេះបាទអ្នកទាំងអស់គ្នាគឺជោគជ័យយីណាអូខេយើងចុចទៅលើបែបតាអូខេមកអូខេគឺរួចរាល់ហើយណាបើមិនដូច្នេះយើងចូលមកកាន់ profile របស់យើងមកយើងនឹងឃើញមកនេះគឺជា email របស់យើងហ្នឹងហើយអញ្ចឹងឥឡូវនៅក្នុងចំណុចនេះខ្ញុំសូមបង្ហាញបន្តិចណាបើមិនដូច្នេះអ្នកទាំងអស់គ្នាអត់ឃើញខ ्वा ញដែលយើងចង់បាននៅក្នុងចំណុចនេះណាឥឡូវឧទាហរណ៍ថា baby ដូចខ ्वा ញអញ្ចឹងដើម្បីយកគឺអ្នកទាំងអស់គ្នាត្រូវចុចប៊ូតុង search កន្លែងនេះអូខេប៊ូតុង search បន្ទាប់មកយើងគ្រាន់តែចុច search ខាងលើនេះទៀតណា ចិលឹកនឹងមកហើយយើងគ្រាន់តែបំពេញខ្វាញ់ដែលយើងចង់ដកមកអញ្ចឹងបែរអញ្ចឹងខ្ញុំបំពេញពាក្យថា baby អូខេ baby ដូចខ្វាញ់មកនេះអ្នកទាំងអស់គ្នាឃើញហ៎ baby ដូចខ្វាញ់គឺលោតមកហើយណាអញ្ចឹងយើងគ្រាន់តែបើកទៅនឹងមកឬក៏ខ្វាញ់ណាផ្សេងៗទៀតហ៎អញ្ចឹងទៅថា ترො នយើងដាក់មក T O X អីហ្នឹងមកគឺលោតមកនេះឃើញហ៎អញ្ចឹងយើងគ្រាន់តែបើកមកនេះឃើញហ៎បើកមកគឺរួចរាល់អញ្ចឹងយើង cancel វិញមកបាទហើយយើងចេញមកគឺយើងនឹងឃើញចាំមើលយើងមកមកនេះនេះ នេះណែទាំងអស់គ្នាឃើញហ្នឹងបេប៊ីដូចខွင်းនេះនឹងអត្រនថ្ងៃណានឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់យកបាទនៅអេត្រេសដើម្បីយកនៅអេត្រេសអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើគ្រីបតូណាមួយដែលយើងចង់បានអូខេយើងចុចទៅលើហ្នឹងហើយបន្ទាប់មកយើងនឹងឃើញពាក្យថា receive នេះ receive បន្ទាប់មកយើងនឹងឃើញនេះកន្លែង copy យើងចុច copy មកបាទគឺអេត្រេសរបស់យើងណាបាទហើយយើងត្រូវធ្វើការរើសនៅ network ផងដែរហើយបើសិនជាយើងចង់វេចាញ់គឺយើងត្រូវចុច send បាទសិននេះយើងគ្រាន់តែឧទានតែយើងចង់ឲ្យខ្វាញ់នឹងទៅក្នុងនេះវិញណាទៅក្នុងបៃណានក្នុងអីចឹងទៅយើងគ្រាន់តែដាក់ដាក់ address នៅកន្លែងនេះមកនេះឃើញហ្នឹងយើងដាក់ address កន្លែងនេះមកហើយយើងបំពេញចំនួនខ្វាញ់របស់យើងមកហើយយើងជិញ្ជិតទៅលើថាសិនទៅណាបើសិនជាកាក់ផ្សេងផ្សេងដូចជា USDT នេះបើសិនជាយើងជិញ្ជិតទៅលើ receive ដូចជានេះមាន network ផ្សេងផ្សេងគ្នាណាមាន TRC20 ERC ERC20 និយាយទៅគឺមានជ្រើសរើស network បាទ network ចឹងយើងត្រូវធ្វើការរក network ឲ្យបានត្រឹមត្រូវផងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំដូចជាគ្មានអ្វីច្រើនជាងនេះទេទេណាខ្ញុំគ្រាន់តែបង្ហាញពីរបៀបនៃការបង្កើត Wallet សម្រាប់ទទួលជាប្រភេទនៃ Token តូចៗដែលយើងរកបាទនៅក្នុង Website ផ្សេងៗណាដែលយើងធ្វើការរក Free ឬក៏យើង Claim បានដោយ Free ហើយយើងធ្វើការដកចុមកាន Wallet មួយនេះហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាវីដេអូមួយនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសម្រាប់ចំណល់ផ្សេងៗអាចធ្វើការ Comment នៅខាងក្រោមនៃវីដេអូមួយនេះហ្នឹងហើយអញ្ចឹងយើងជួបគ្នានៅ ក្នុងវីដេអូក្រោយបន្តទៀតបាទ